អាឡាដាំងនិងចង្គៀមទឹកអរិយកាលជាច្រើនឆ្នាំមកហើយមានក្មេងប្រុសម្នាក់រស់នៅទីក្រុងមួយនៃប្រទេសចិនគេរស់នៅជាមួយម្តាយរបស់គេដែលជាស្រីមេម៉ាយម្តាយរបស់អាឡាដាំងធ្លាប់ជាអ្នកដំបានដែលខំធ្វើការតាំងពីព្រឹកទល់ល្ងាចការងារដែលគាត់ធ្វើនោះគឺទទួលបានប្រាក់កម្រៃគឺត្រឹមតែតែនំប៉័ងនិងទឹកដោះគោសម្រាប់តែចិញ្ចឹមជីវិតរបស់គាត់និងអាឡាដាំងតែប៉ុណ្ណោះ អាឡាដាំងរត់លេងនៅតាមផ្លូវជារៀងរាល់ថ្ងៃគ្មាននរណាម្នាក់ចាប់រំពីវាឬបង្រៀនវាពីវិធីធ្វើជាមួយឡើយហើយសំបីតែឈ្មោះរបស់វាក៏គេមិនស្គាល់វាតែងតែឃ្លាននិងមានរាងកាយកក្រិចមិត្តភ័ក្តិរបស់អាឡាដាំងបើម្នាក់សុំទានទេគឺធ្វើជាចោរវាសម័យឃើញថាថ្ងៃណាមួយមានគ្រូវេទមន្តមកជួយវាជប់វាឲ្យខ្លាយទៅជាអ្នកមានម្នាក់ហើយនឹងខ្លាយទៅជាបរិសង្ហាជាងគេបំផុតនៅទីនេះនៅពេលដែលអាឡាដាំងអាយុបានដល់15ឆ្នាំន
ស់វាបរិះនោះគឺជាគ្រូធ្មប់ចិត្តអាក្រក់មកពីអាហ្វ្រិកដែលបានលួចមើលអាឡាដាំងមួយសន្ទុះដែលសម្ងាត់គ្រូធ្មប់ត្រូវការក្មេងប្រុសម្នាក់ដើម្បីជួយសង្គ្រោះផែនការរបស់គាត់ជាក្មេងប្រុសដែលគ្មានអ្នកណាដឹងថាបាត់ខ្លួនប្រសិនបើវាមិនបានត្រឡប់មកវិញជារៀងរហូតក្មេងតូចអាចជាកូនប្រុសរបស់ពូស្តាហ្វាបេតបាទគឺខ្ញុំនឹងហើយប៉ុន្តែឪពុករបស់ខ្ញុំបានស្លាប់យូរណាស់មកហើយគាត់ធ្លាប់ជាជាងកាត់ដេរតូចតាចម្នាក់ហើយចាប់តាំងពីគាត់បានស្លាប់ទៅជីវិតរបស់ពួកយើងកាន់តែក្រលំបាកជាងមុនក្មួយប្រុសអាដែលយើងត្រូវចំពោះរបស់ឯងដែរយើងបានធ្វើដំណើរតាមរកស៊ីក្រៅស្រុកអរិយៈពេលច្រើនឆ្នាំមកហើយនៅពេលនេះពូត្រឡប់មកវិញមកមើលការខុសត្រូវឯងនៅបណ្ដាយឯងវិញហើយឯងនឹងលែងអត់ឃ្លាតដូចពីមុនទៀតហើយណាប្រុសនោះបានដាក់កាក់មាសពី3ទៅក្នុងប្រអប់ដៃរបស់អាឡាដាំងរួចគាត់ប្រាប់ឲ្យអាឡាដាំងយកប្រាក់នេះទៅទិញស្រានិងម្ហូបសម្រាប់ការជប់លៀងនៃការវិលត្រឡប់របស់គាត់គ្រូធ្មប់បានសន្យាជាមួយម្ដាយអាឡាដាំងថានឹងជួយបង្រៀនកូនប្រុសរបស់នាងនៅក្នុងការរើសស៊ីពង្រីកមុខរបរតទៅទៀតគ្រូធ្មប់បាននាំអាឡាដាំងទៅទិញសម្ភារបំពាក់ថ្មីៗព្រមទាំងនាំវាទៅដើរមើលទេសភាពស្អាតស្អាតនៅទីក្រុងពួកគេក៏បានទៅមើលហាងរបស់ឈ្មួញដែលមានទ្រព្យសម្បត្តិស្ដុកស្ដម្ភនិងបានស្ងើចសរសើរពីកន្លែងដ៏អស្ចារ្យរបស់សុលតាននៅទីបំផុតនៅពេលដែលព្រះអាទិត្យរះផុតខ្ពស់ចំកណ្ដាលនោះពួកគេក៏បានក្តៅនិងអស់កម្លាំងពីការដើរកម្សាន្តគ្រូធ្មប់ក៏បាននាំអាឡាដាំងទៅដើរលេងក្នុងសួនច្បារដ៏ត្រជាក់ដែលមានផ្កាចម្រុះពណ៌គ្រូធ្មប់ក៏បាននាំអាឡាដាំងទៅកន្លែងដែលមានផ្ទាំងថ្មធំធំរួចហើយក៏ប្រាប់គេឲ្យរើអុសដើម្បីយកមកបង្កាត់ភ្លើងនៅទីនោះបន្ទាប់មកគ្រូធ្មប់ក៏បានរៀបអុសរួចក៏ចាក់ប្រេងពីដំណក់ពីលើអណ្ដាតភ្លើងនោះហើយភ្លាមនោះស្រាប់តែមានផ្សែងក្រាស់យ៉ាងខ្មោចខ្មាញ់បែបដូចជាសត្វគូអណ្ដែតឡើងជុំវិញពួកគេគ្រូធ្មប់បានសូត្រវេទមន្តចម្លែករំពេចនោះស្រាប់តែមានចិញ្ចៀនមួយបានលេចចេញពីផ្ទាំងថ្មនោះអើវាតើឯងប្រតិកម្មដែលអាចយកកម្រប់ទ្របលើក្រោមផ្ទាំងពណ៌បានដែរហើយចូលឲ្យនេះឡើងទៅហើយចុះតាមចិត្តដើមនោះឯងទៅឃើញរូងក្រោមដីមួយហើយរូបភ្នំនោះវាផ្លូវទៅសួនច្បារមួយដែលពោពេញទៅដោយកម្រប់ទ្របច្រើនបំផុតក្នុងលោកដែលមនុស្សមិនមានដឹកស្មានបណ្ដាល់ឯងចង់បានរបស់អីក៏យកតាមចិត្តចុះយើងត្រូវការតែចង្គៀងមួយតែប៉ុណ្ណោះទេដែលឯងទៅឃើញវាបំភ្លឺទៅសួនច្បារនោះហើយណាយកចិត្តជាតិនេះហើយពាក់វាទៅក្មួយប្រុសវានឹងជួយឯងឲ្យកិច្ចផុតពីគ្រោះថ្នាក់ទាំងអអាឡាដាំងបានបើកផ្ទាំងថ្មដែលប្រើជាជាងសម្ដិតនោះរួចហើយក៏បានដើរចុះទៅរូងក្រោមដីអាឡាដាំងបានឃើញដើមឈើលម្អតដោយស្លឹកដែលមានទូកចងត្បូងមរកតនិងត្បូងទទឹមយ៉ាងល្អប្រណិតជាងអ្វីៗទាំងអស់នៅក្នុងលោកនេះអាឡាដាំងមិនដែលធ្លាប់ឃើញគ្រឿងអលង្ការបែបនេះពីមុនមកនោះទេហើយវាគិតថាគ្រឿងអលង្ការទាំងអស់នេះគឺគ្រាន់តែជាកញ្ចក់ពណ៌តែប៉ុណ្ណោះប៉ុន្តែវាពិតជាស្អាតណាស់អាឡាដាំងខំប្រមូលយ៉ាងច្រើនតាមដែលអាចធ្វើទៅបានបន្ទាប់មកអាឡាដាំងបានឃើញចង្គៀងវាបានដាក់ចង្គៀងយ៉ាងប្រុងប្រយ័ត្ននៅក្នុងអាវមុនពេលដែលវាចេញទៅរំភ្នំនោះជាកន្លែងដែលគ្រូធ្មប់កំពុងតែរង់ចាំជាប្រទេសសាហុចចង្គៀងឲ្យយើងសិនបោចាប់យើងយកឯងចេញពីរូងភ្នំនេះដែរអត់ទេខ្ញុំនឹងឲ្យចង្គៀងនេះទៅពូនៅពេលដែលពូយកខ្ញុំចេញក្រៅយកខ្ញុំចេញពីទីនេះសិនទៅពួកគេបានឆ្លោះប្រកែកគ្នាអស់រយៈពេលដ៏យូររហូតដល់គ្រូធ្មប់នោះបានច្រានទ្វារបាត់រូងនោះចិត្តរួចហើយក៏កិច្ចខ្លួនបាត់មួយរំពេចអាឡាដាំងសប្បាយចិត្តណាស់រហូតដល់ភ្លេចពីការភ័យខ្លាចទាំងអស់ពេលនេះវាបានជាប់នៅក្នុងរូងក្រោមដីនោះហើយទីនោះងងឹតស្លុបវាពិតជាភ័យរន្ធត់ខ្លាំងណាស់វាបានអាប់ដៃទាំងពីររបស់វារួចហើយក៏បានស្រន់ស្ថិតនៅក្នុងអេរយាបាត់បែបនេះដៃរបស់វាបានត្រដុសទៅនឹងចិញ្ចៀនដែលគ្រូធ្មប់បានឲ្យមកវាដោយចៃដន្យនោះរំពេចនោះទេវរៈដ៏ធំមួយបានផុសនៅចំពោះមុខគេរូបរាងរបស់ទេវរៈនោះធំណាស់ធំស្ទើរតែពេញរូងតែម្ដងធ
ខ្ញុំជាអ្នកបំរើលោកម្ចាស់តើលោកម្ចាស់ត្រូវការខ្ញុំធ្វើអ្វីដែរទៅយើងចង់ទៅផ្ទះភ្លាមភ្លាមនោះអាឡាដាំងពិតជាភ័យណាស់ហើយក៏ឃើញថាខ្លួនឈរចំពោះមុខម្ដាយរបស់ខ្លួនម្ដាយកូនទាំងពីរអ្នកយំអោបគ្នាដោយក្តីនឹករលឹកបំផុតបន្ទាប់ពីអាឡាដាំងបានប្រាប់ម្ដាយរបស់គេពីដំណើរផ្សងព្រេងរបស់គេហើយនោះគេមានអារម្មណ៍ថាឃ្លានណាស់គេសួររកអ្វីបរិភោគម្ដាយរបស់គេស្រក់ទឹកភ្នែកពីព្រោះក្នុងផ្ទះគ្មានអ្វីសោះសំបីតែប្រាក់ក៏គ្មានទីម៉ែពួកយើងអាចលក់ចង្កៀងមួយនេះបានកូនបានរកឃើញវានៅក្នុងរូងក្រោមដីម្ដាយរបស់អាឡាដាំងបានយកទឹកនិងដីខ្សាច់ជូតសម្អាតចង្កៀងនោះមិនយូរប្រហែលកាលដែលនាងត្រដោះចង្កៀងទេវរៈមួយទៀតដែលធំជាងនិងមានអំណាចជាងទេវរៈដែលនៅក្នុងចង្កៀងទៅទៀតបានផុសចេញមកក្រៅតើលោកម្ចាស់ត្រូវការអ្វីដែរសូមបញ្ជាមកចុះសូមយកអាហារខ្លះមកឲ្យយើងមកទេវរៈលេចរូបរាងជាថ្មីប្រដាប់ដោយចានប្រាក់ដែលមានអាហារនិងផ្លែឈើស្រាប់និងពេញប្រាក់ដែលមានស្រាស្រាប់បន្ទាប់មកទេវរៈបានត្រឡប់ចូលទៅក្នុងជាគៀងវិញបបិកុំឲ្យម្ដាយអាឡាដាំងសន្លប់ទៀតអាឡាដាំងក៏បានថែទាំម្ដាយរបស់គេក្រោយពីការដួលសន្លប់ពីព្រោះតែគាត់ឃើញទេវរៈនោះធំពេកមហូបអាហារនិងស្រាទាំងអស់នោះគឺអាចធ្វើឲ្យគេបរិភោគបានដល់តែ2ថ្ងៃថ្ងៃបន្ទាប់មកទៀតអាឡាដាំងយកចានឆ្នាំងដែលបានដាក់អាហារនោះទៅលក់នៅឯទីផ្សារបានប្រាក់ច្រើនណាស់ដើម្បីផ្គត់ផ្គង់ការហូបចុករយៈពេល1ឆ្នាំអស់រយៈពេលជាច្រើនឆ្នាំការរស់នៅរបស់ពួកគេមានសភាពបែបនេះដែលពួកគេចំណាយប្រាក់ដោយប្រុងប្រយ័ត្នហើយគេប្រើប្រាស់ចង្កៀងទេវរៈនៅពេលណាដែលគេត្រូវការជាចាំបាច់តែប៉ុណ្ណោះអាឡាដាំងបានធំដឹងក្តីនៅក្នុងសភាពជាបរិសង្ហាហើយនឹងចំណាយពេលរៀនសូត្រចំនួន2ឆ្មួយនៅទីក្រុងនៅថ្ងៃមួយនោះអាឡាដាំងបានឃើញរាជបុត្រីរបស់សុលតាននៅតាមបណ្ដោយផ្លូវដែលហែហោមទៅដោយក្រែងស្នែងដោយបរិវាររបស់ព្រះនាងជាច្រើនព្រះនាងទ្រង់ពិតជាមានសម្រស់ស្អាតណាស់អាឡាដាំងក៏បាក់ចិត្តស្រឡាញ់ព្រះនាងហើយចង់បានព្រះនាងមកធ្វើជាភរិយាអាឡាដាំងបានយកគ្រឿងអលង្ការដែលគេប្រមូលបានពីដើមឈើមាសនៅរូងក្រំដីនោះមិនបានដឹងថាវាមានតម្លៃដល់កម្រិតណាទេប៉ុន្តែសូមឲ្យម្ដាយរបស់គេថែរក្សាទុកគឺទុកសម្រាប់ដណ្ដឹងព្រះនាងដើម្បីរៀបអភិសេកនៅពេលដែលស្ដេចសុលតានបានទៅឃើញគ្រឿងអលង្ការដ៏ប្រណីតទាំងអស់នោះព្រះអង្គទ្រង់មានព្រះគំនិតថាគឺគ្មានអ្នកណាម្នាក់ស្គាល់ពីតម្លៃរបស់វាជាដាច់ខាតប្រាប់កូនប្រុសរបស់នាងឲ្យនាំយកមាសពេជ្រនិងគ្រឿងអលង្ការទាំងនេះមកឲ្យយើង4ដងទៀតពេលនោះយើងនឹងឲ្យបុត្រីយើងរៀបអភិសេកជាមួយហើយណាស្ត្រីជាម្ដាយសប្បាយចិត្តណាស់គាត់បានប្រញាប់ប្រញាល់ត្រឡប់មកផ្ទះនាំដំណឹងល្អពីរាជវាំងមកប្រាប់កូនប្រុសរបស់គាត់អាឡាដាំងបានបញ្ជាឲ្យទេវរៈជប់ដង្វាយនេះមកឲ្យខ្លួនទៀតរំពេចនោះស្រាប់តែមានអ្នកបម្រើ40នាក់ហើយនឹងគ្រឿងអលង្ការទាំង40សម្រាប់ទៀតផងក្នុងដៃរបស់ពួកគេទាំងអស់នោះគឺសុទ្ធតែកាន់គ្រឿងមានតម្លៃទាំងអស់គឺដូចជាគុជខ្យងត្បូងពេជ្រត្បូងទទឹមនិងត្បូងមរកតចំណែកឯអាឡាដាំងវិញប្រដាប់តែដោយសម្ភារបំពាក់ស្អាតឥតខ្ចោះស្អាតជាងរបស់ព្រះរាជាដទៃទៀតធ្លាប់ពាក់ព្រមទាំងមានសេះដ៏អស្ចារ្យមួយក្បាលទៀតលម្អតែដោយគ្រឿងអលង្ការនៅលើរទេះសេះទាំងអស់នោះរួចហើយអាឡាដាំងបរទេសនេះទៅរាជវាំងនៅតាមបណ្ដោយផ្លូវអ្នកបម្រើរបស់អាឡាដាំងបានបាច់ដុំមាសទៅឲ្យមនុស្សម្នាដែលបានឈរស្រែកជូនពរព្រះរាជបុត្រដ៏សង្ហាព្រមទាំងមានទឹកចិត្តទូលាយនៅតាមដងផ្លូវរហូតទាល់តែសម្លេងរបស់ពួកគេទាំងអស់នោះឡើងស្អកព្រះអង្គបានស្ងើចសរសើរនូវភាពដ៏អស្ចារ្យរបស់អាឡាដាំងណាស់ព្រះអង្គបានក៏អញ្ជើញចែកក្រុមសំខាន់ៗរួចបង្គាប់ឲ្យអាឡាដាំងរៀបចំព្រមព្រៀងរៀបអភិសេកពេលដែលត្រឡប់មកផ្ទះវិញអាឡាដាំងបានជូតចង្កៀងម្ដងទៀតតើលោកម្ចាស់ត្រូវការអ្វីទៀតដែរទៅលោកម្ចាស់នេះយើងត្រូវការឲ្យឯងសង់រាជវាំងមួយនៅជុំនេះទល់មុខរាជវាំងរបស់សុលតានរាជវាំងនេះត្រូវតែស័ក្តិសមសម្រាប់ទទួលកូនក្រមុំរបស់យើងឯងឆាប់ទៅបំពេញនៅភារកិច្ចនេះចុះហើយចប់ស្រេចបាច់នៅពេលណាចាំឯងទៅជួបយើងលោកព្រឹកស្អែកព្រះអង្គសុលតានបានភ្ញាក់ផ្អើលជាខ្លាំងដែលត្រង់បានឃើញរាជវាំងដ៏ថ្មីមួយនៅទល់មុខរាជវាំងរបស់ព្រះអង្គស្ដុកស្ដំជាងស្អាតជាងស្អាតជាងអ្វីដែលព្រះអង្គមិនធ្លាប់ជួបពីមុនមកទាស់តែសោះពិធីរៀបអភិសេកក៏បានប្រព្រឹត្តឡើងនៅថ្ងៃនេះជាច្រើនឆ្នាំកន្លងផុតទៅអាឡាដាំងនិងព្រះនាងបានរស់នៅជាមួយគ្នាយ៉ាងមានសេចក្តីសុខមិនយូរប៉ុន្មានថ្ងៃមួយនៅពេលដែលអាឡាដាំងចេញពីការបោកបាញ់ជាមួយនឹងមិត្តរបស់គេនោះគ្រូថ្មប់អាហ្វ្រិកក៏បានត្រឡប់មកវិញគ្រូថ្មប់បានដឹងថាទ្រព្យសម្បត្តិរបស់អាឡាដាំងទាំងអស់នោះគឺបានមកពីចង្កៀងវេទមន្តតែប៉ុណ្ណោះដោយចិត្តចង់បានចង្កៀងវេទមន្តនោះគ្រូថ្មប់ក៏បានក្លែងខ្លួនជាអ្នកលក់ចង្កៀងហើយក៏ធ្វើដំណើរទៅមកលើដងវិថីនៅពីក្រោមបង្អួយរបស់ព្រះនាងដែលមានដឹករទេះដែលដាក់ទៅដល់ចង្កៀងស្ពាន់ដល់ភ្លឺរលោងជាច្រើនចង្កៀងថ្មីសម្រាប់អ្នករាល់គ្នាចង្កៀងថ្មីសម្រាប់អ្នករាល់គ្នានៅពេលនោះអ្នកបម្រើនៅក្នុងរាជវាំងម្នាក់មនីមនីយកចង្កៀងចាស់របស់ខ្លួនទៅដោយយកចង្កៀងថ្មីរៀងខ្លួន
លើដូច្នេះព្រះនាងក៏បាននឹកឃើញចង្គៀងចាស់ដែលអាឡាដាំងបានរក្សាទុកនៅក្នុងបន្ទប់ព្រះនាងទ្រង់បានឲ្យអ្នកបម្រើម្នាក់យកចង្គៀងចាស់នេះទៅដោយយកចង្គៀងថ្មីដែលមិនបានដឹងថានេះជាចង្គៀងវេទមន្តតែសោះនៅពេលនោះអ្វីគឺយឺពេលអត់ទៅហើយពីព្រោះគ្រូធ្មប់បានបញ្ជាឲ្យទេវរៈបញ្ជូនព្រះនាងនិងរាជវាំងទាំងមូលនិងបរិវារទាំងអស់ទៅផ្ទះរបស់គេនៅអាហ្វ្រិកបាត់អស់ទៅហើយនៅពេលដែលត្រឡប់មកវិញអាឡាដាំងពិតជាខូចចិត្តយ៉ាងខ្លាំងដែលដឹងថាព្រះនាងនិងព្រះរាជវាំងបានបាត់អស់ស្ដេចសុលតានបានចាប់ខ្លួនអាឡាដាំងភ្លាមៗរួចហើយនាំគេយកទៅប្រហារជីវិតអាឡាដាំងបានដាក់ដៃរបស់គេអធិដ្ឋានចុងក្រោយដែលក្តីអស់សង្ឃឹមប៉ុន្តែគេក៏បានភ្លេចខ្លួនថាដៃរបស់គេនោះបានពាក់ចិញ្ចៀនវេទមន្តនៅពេលនោះអាឡាដាំងក៏បានថតអស់ដៃរបស់គេដែលចែកដានស្រាប់តែពេលនោះលេចរូបទេវរៈមួយចេញមកតើលោកម្ចាស់ត្រូវការឲ្យខ្ញុំជួយអ្វីចូលឲ្យនាំយើងទៅកាន់កន្លែងដែលព្រះនាងលាក់ខ្លួនទៅគ្រាន់តែបានពលពាក្យនេះមិនទាន់ផុតពីមាត់ផងខ្លួនរបស់អាឡាដាំងក៏បានផុសពីមុខរបស់ព្រះនាងជាទីស្រឡាញ់សាជាថ្មីម្ដងទៀតព្រះនាងត្រង់បានរៀបរាប់ពីរឿងរ៉ាវទាំងអស់ដែលបានកើតឡើងនោះប្រាប់ដល់អាឡាដាំងព្រមទាំងបានប្រាប់ថាគ្រូធ្មប់នោះប៉ុនប៉ងមកជាប្រកែកព្រះនាងសូមស្រឡាញ់ព្រះនាងអាឡាដាំងបានឲ្យថ្នាំពុលទៅព្រះនាងព្រមទាំងប្រាប់ព្រះនាងឲ្យយកទៅដាក់ក្នុងពេញស្រារបស់គ្រូធ្មប់នោះនៅពេលដែលគេជួបនឹងព្រះនាងចំណែកអាឡាដាំងវិញសំងំលាក់ខ្លួននៅក្បែរនោះនៅពេលដែលប្រច័ន្ទកំពុងតែរះនៅពេលជប់គ្រូធ្មប់បានចូលមកសួរសុខទុក្ខព្រះនាងនៅក្នុងបន្ទប់ព្រះនាងសម្ដែងការគួរសមដូចជាធម្មតាព្រះនាងក៏បានអនុញ្ញាតឲ្យគេចូលក្នុងព្រះនាងទ្រង់អនុញ្ញាតឲ្យគ្រូធ្មប់នោះអង្គុយក្បែរព្រះនាងហើយបន្តមកទៀតព្រះនាងក៏បានប្រទានស្រាមួយពែងទៅដល់គ្រូធ្មប់នោះគ្រូធ្មប់បានទទួលស្រាពីព្រះនាងរួចហើយក៏បានផឹកដោយស្រេកឃ្លានបំផុតដោយត្រូវថ្នាំពុលគ្រូធ្មប់នោះក៏បានដួលស្លាប់នៅទីនោះមួយរំពេចអាឡាដាំងក៏បញ្ញាប់ចេញពីកន្លែងលាក់ខ្លួនរួចហើយក៏យកចង្គៀងចេញពីខ្លួនគ្រូធ្មប់នៅពេលដែលយកចង្គៀងបានហើយនោះអាឡាដាំងក៏ទៅដោះចង្គៀងហៅទេវរៈឲ្យគេបញ្ជូនរាជវាំងនិងអ្វីគ្រប់យ៉ាងមកកាន់ទីកន្លែងដូចដើមវិញអាឡាដាំងក៏នាំព្រះនាងចូលកោះបេដារបស់ទ្រង់ពួកគេទាំង3នាក់បានយំអោបគ្នាដោយក្តីរំភើបបំផុតហើយក៏រួមដៃជាមួយគ្នាដោយភាពសុខសាន្តបន្តជារៀងរហូតមក